ទំទូលសួរអ្នកម្ចាស់ថាតើការថែរក្សាមរតកវប្បធម៌ជាតិមានតម្លៃបែបណាសម្រាប់ពលរដ្ឋខ្មែរចាជំរាបសួរលោកម្ដងទៀតជំរាបសួរអធិបតីដេលីអេមិត្តនៅចូលស្ដាប់អធិបតីដេលីចាខ្ញុំអឺពីព្រោះដោយសារតែយើងជាខ្មែរប្រជាជនខ្មែរបន្ទាប់ពីការប្រឡាយពូជសាសន៍ទៅយើងអឺរួមនៅកម្ពុជាខ្មែរនៅគ្រប់អឺប្រទេសនៅក្នុងពិភពលោកនេះគឺដូច្នេះយើងត្រូវតែស្វែងរកសាសន៍អឺបេតិកភណ្ឌរបស់យើងគឺភាសាខ្មែរពីព្រោះភាសាខ្មែរអាចឲ្យយើងទំនាក់ទំនងជាមួយខ្មែរអាមេរិកខ្មែរបារាំងខ្មែរកាណាដានេះជាអឺស្ពានមួយសម្រាប់ឲ្យយើងមានសម្គាល់ថាយើងមានអត្តសញ្ញាណខ្មែរជាជនជាតិខ្មែរណាស់ទេហើយខ្មែរយើងដែលចង់ពីអឺពីបន្លាយគុកសាសទៅគឺនាំគ្នាបំភ្លេចភ្លេចភាសានិយាយដោយសារយើងមកគ្នាធ្វើជាដើមកដើម្បីរស់រៀនមានជីវិតហើយអឺក៏ឧបកិច្ចដូចលោកហាសានមានប្រសាសន៍អញ្ចឹងគឺថាបង្កើតពាក្យបណ្ដោះអាសន្នយូរទៅយូរទៅពាក្យនេះទៅជាអចិន្ត្រៃយ៍ហើយពាក្យដែលយើងប្រើជាអចិន្ត្រៃយ៍នេះយូរទៅយូរទៅយើងបំបាក់នឹងក្បួនភាសាខ្មែរភាសាយើងមានក្បួនអឺឧទាហរណ៍ដូចជាមានអឺខ្មែរខ្លះគេសួរខ្ញុំថាអត់ខ្ញុំបញ្ចូលគេរឿងពាក្យមួយគេថាពាក្យស្លាប់ហើយនឹងពាក្យងាប់ណាស់ហើយខ្ញុំបានបញ្ចូលគេថាឥឡូវបើខ្ញុំសួរលោកថាឆ្កែភាសាបាយយ៉ាងម៉េចទៅណាស់ហើយគេសួរគេថាគេមិនដឹងនិយាយចឹងឯងខ្មែរគេមិនដឹងនិយាយចឹងទេមិនក៏មិនថាចឹងឯងបានខ្ញុំសួរតែបានជាលោកសោកលោកជួយនេះលោកដឹងថាអត់ដឹងតែចោលព្រោះខ្ញុំនិយាយខុសដូច្នេះហើយនឹងហើយជារឹតគល់នៃភាសាយើងគឺគេហៅថាវណ្ណៈភាសាខ្មែរយើងមានវប្បធម៌ខ្ពស់ណាស់បានជាយើងមានវណ្ណៈភាសាសម្រាប់និយាយជាមួយអារាជវង្សជាមួយលោកសង្ឃជាមួយអឺកូនខ្មែរជាមួយសាច់និងមន្ត្រីចា៎ហើយយើងក្បាច់ផាត់ដាក់ក្បួននឹងហើយយើងអស់អត្តសញ្ញាណយើងច្រើនណាស់ដូច្នេះយូរទៅយូរទៅខ្មែរយើងចេះតែអឺបកាយពាក្យថ្មីៗមកខ្មែរយើងយូរទៅត្រូវរកអឺថៃបកមួយបកភាសាខ្មែរបញ្ចូលខ្មែរឲ្យស្ដាប់គ្នាបានឬក៏យកភាសាគេយកមកបកប្រែភាសាខ្មែរដើម្បីឲ្យខ្មែរស្ដាប់គ្នាបាននោះជាគ្រោះថ្នាក់មួយសម្រាប់ភាសាខ្មែរណាស់ហើយណាស់ហើយអញ្ចឹងអឺអញ្ចឹងអឺឥឡូវការថែរក្សាអក្សរសាស្ត្រជាតិអក្សរសាស្ត្រខ្មែរជាផ្នែកមួយជាគោលដៅមួយដែលក្នុងកម្មវិធីអឺថែរក្សាវប្បធម៌មរតកខ្មែរនឹងនៅក្នុងសមាគមចន្ទឆាយាអឺតែទុំគុំចង់ទូលសួរទៀតថាក្រៅពីអក្សរសាស្ត្រតើមកពីមូលហេតុអ្វីបានជាអ្នកម្ចាស់ឆ្វេងយល់ថាកិច្ចប្រឹងប្រែងថែរក្សានេះមានសារៈសំខាន់ហើយជំហានទី1ធ្វើបានអ្វីខ្លះហើយបើសិនតែខ្ញុំមើលឃើញថាឥឡូវឧទាហរណ៍កូនខ្ញុំកើតនៅលើប្រទេសទី2នេះហើយកូនខ្ញុំដូចថាមានខ្ញុំជាម្ដាយដែលមានជាសាស្ត្រជាសាខ្មែរចង់រៀនអក្សរខ្មែរនៅសាលាហើយរៀនអត់បានគេថាអត់មានថ្នាក់ក្នុងរៀនអក្សរខ្មែរអត់មានថ្នាក់ខ្មែរទេមកចង់រៀនមាន Spanish មានជប៉ុនមានកូរ៉េអីចឹងទៅហើយដូច្នេះកូនខ្មែរអឺរៀនតែអង់គ្លេសហើយក៏ទៅរៀនភាសាជប៉ុន Spanish អីចឹងទៅដូច្នេះខ្ញុំពុំមិនឃើញថាអឺយើងត្រូវតែកូនខ្មែរត្រូវតែរៀនអក្សរខ្មែរដូច្នេះឪពុកម្ដាយរវល់តែធ្វើការចិញ្ចឹមជីវិតមិនបានមានពេលមកបង្រៀនដូច្នេះត្រូវតែសាលាអឺ School District American បង្រៀនកូនខ្មែរហើយអឺគឺបានរៀបចំធ្វើជាកម្មវិធីសម្រាប់នៅស្រុកអាមេរិកនេះអឺកម្មវិធីដើម្បីនឹងធំជាងគេគឺនៅខេត្តកាលីហ្វ័រញ៉ាហ្នឹងអឺកម្មវិធីបង្រៀនអក្សរខ្មែរក៏ប៉ុន្តែអ្នកដែលបង្កើតកម្មវិធីហ្នឹងមិនមែនខ្មែរណាស់ហើយបានជាពួកខ្ញុំអឺចង់ឆ្លើយថាអក្សរខ្មែរត្រូវតែឲ្យខ្មែរត្រូវតែប្រាប់ខ្មែរ
នៅក្នុងសហរដ្ឋនឹងឲ្យរួមគ្នាធ្វើកម្មវិធីអសរខ្មែរហើយគេថាពួកខ្ញុំចាស់ហើយគេមិនយកទេហើយគេយកមនុស្សមានសញ្ញាបត្រមនុស្សមានសញ្ញាបត្រជាកូនក្មេងអឺខ្មែរយើងហ្នឹងគ្នារៀនតែអង់គ្លេសមាន PhD គ្រប់គ្នាក៏ប៉ុន្តែគ្នាអត់ចេះខ្មែរហើយពួកយើងថាអញ្ចឹងពួកខ្ញុំធ្វើការទៅគេថាពួកខ្ញុំអត់សញ្ញាបត្រមនុស្សហើយមនុស្សដែលពួកចំណាស់យើងហ្នឹងគេទៅជាអត់បានការអីមនុស្សមានសមត្ថភាពស្គាល់ district គេអត់ទទួលស្គាល់ដូច្នេះហើយបានចិញ្ចឹមចាយាខ្ញុំហ្នឹងបង្កើតដើម្បីឲ្យខ្មែរហ្នឹងធ្វើមិនបង្កើតច្បាប់ឬឲ្យយើងនាំគ្នាធ្វើជាសម្លេងកែ school district កែ state law ហ្នឹងឲ្យខ្មែរយើងនេះដែលយើងចាស់ចាស់នេះដែលមានសមត្ថភាពនិងមានតម្រូវវិជ្ជាហ្នឹងអាចធ្វើកម្មវិធីហ្នឹងជំនួសសាសគេខ្ញុំសូមតែប៉ុណ្ណឹងអាចណោមចានៅទូមកុំឃើញក្នុងកម្មវិធីចូលឆ្នាំខ្មែរកន្លងទៅថ្មីថ្មីនេះឆ្នាំរោងហ្នឹងនៅក្រុងខ្មែរកម្ពុជាថៅហ្នឹងមានកម្មវិធីហែក្នុងពិធីបុណ្យចូលឆ្នាំហ្នឹងហើយសមាគមច័ន្ទឆាយាតើសមាគមច័ន្ទឆាយាមានអ្វីប្លែកដែលជាវប្បធម៌មរតកខ្មែរមួយផ្នែកដើម្បីយកទៅបង្ហាញសាធារណជនខ្មែរនិងបរទេសឲ្យខុសពីឆ្នាំមុននោះណោមចាចាពីពួកខ្ញុំខ្ញុំជាអ្នកប្រវត្តិសាស្ត្រពីពួកខ្ញុំបានរៀននៅសាលាវិចិត្រសិល្បៈណាស់ហើយអ្នកបង្ហាញមកខ្ញុំរៀនអថានទៀតនៅប្រទេសបារាំងហើយខ្ញុំចង់យកឲ្យដូចជារំលឹកប្រវត្តិសាស្ត្រខ្មែរថាខ្មែរយើងបានអង្គរវត្តនៅឆ្នាំ1700ជាងហើយដោយសារមានមន្ត្រី3នាក់ជាចៅហ្វាយខេតបាត់ដំបងស៊ីសុផុននិងស៊ីមរៀតដោយសារអង្គចិត្តនឹងស្ដេចខ្មែរយកខេត3នឹងយកទៅថ្វាយស្ដេចថៃណាស់ហើយចាប់ពីឆ្នាំនោះមកយើងអត់មានកោវត្តទេដល់តែប្របាទអង្គដូនេះលោកក្រុងរាជលោកថាខ្មែរកាន់តែរួយទៅរួយទៅហ្នឹងមកហើយត្រូវតែយករកបារាំងដែលគេឲ្យមកគេជាអាណាព្យាបាលយើងឲ្យគេជួយថែរក្សាទឹកដីយើងកុំឲ្យបាក់មកខាងទៅតាមថៃគេយកមកខាងទៀតវៀតណាមគេយកដូច្នេះហើយបានជាបារាំងមកជួយយើងមកជួយរៀបចំយើងខាងអសរសាស្ត្រខាងសាលាខាងសពគ្រប់ហ្នឹងខាងយុធាក៏ប៉ុន្តែយើងនៅតែចាញ់ពីសង្គ្រាមអញ្ចឹងហើយមួយទៀតយើងមិនអាចរៀបចំបានដល់តែបានជាប្រកបនឹងរដំនោះលោកសញ្ញាធីធីជាមួយបារាំងនោះហើយបារាំងនោះមកធ្វើអាណាព្យាបាលដល់រាជប្រដាប់រដំចាប់ទៅត្រូវជារាជប្រដាប់ទៅជាសវណ្ណលោកក៏មិនឃើញថាបើចង់ឲ្យដឹងថាអាភិបាលរៀងប្រកែគឺយើងត្រូវតែទៅស្រុកគេមើលតើកងទ័ពគេប្រកែមិនតើសេដ្ឋកិច្ចគេយ៉ាងម៉េចអីមិនក៏លោកស្ដេចយើង3ខែនៅលើកបាល់ហើយខ្មែរយើងទៅដល់សបរាគឺថាប្រកបណាលោកត្រង់ក៏ឲ្យនឹងនិមន្តលោកវាំងជួននិមន្តសមុខមន្ត្រីហ្នឹងយើងទៅអាចជាអាធំបាទហើយប៉ុន្តែយើងយកអាធំរបស់គេប៉ុន្តែយើងអត់ចោលសម្ពុតចង់ក្បាលយើងនេះជាអតសញ្ញារបស់ខ្មែរខាងខ្មែរស៊ីវិល័យម្លឹងហើយខ្មែរដើម្បីប្រាប់ថាយើងមានវប្បធម៌ល្អលោកបាននាំរបាំប្រជាទ្រព្យទៅឲ្យអាណាឲ្យប្រធានាធិបតីបារាំងមួយនៅប្រជាពលរដ្ឋបារាំងមួយពេលនោះផ្អើលអស់មកសពបារាំងដូច្នេះគេទទួលស្គាល់យើងថាខ្មែរជាមនុស្សដែលយើងមានវប្បធម៌មានអរិយធម៌ខ្ពស់បានជាយើងបានមានរបាំនិងសម្ដែងបំពាក់យ៉ាងនេះគឺថាយើង mix សំទុះខ្ញុំប្រើអាចសំខាន់ជាអាវរបស់គេក៏ប៉ុន្តែមានលក្ខណៈខ្មែរជាអតីតសញ្ញារបស់ខ្មែរហើយតាំងពីនឹងមកក៏បារាំងបានចោះចារទៅប្រទេសថៃសុំគេឲ្យប្រគល់ដីខេត្តរបស់ខ្មែរវិញ
ឬខេត្តបាត់ដំបងសៀមរាបនិងស៊ីសុផុនអឺរឿងនេះខ្ញុំបានមើលសៀវភៅប្រវត្តិសាស្ត្រហើយខ្ញុំមានរូបចម្លាក់មួយនៅវត្តខ្លួននៅភ្នំពេញអឺខ្ញុំទីខ្ញុំបានចូលមកខាងនៅឆ្នាំ1977ហើយនឹងអឺកូនណាកូនកណ្ដាលហើយជាខាងឆ្វេងគឺតំណាងស្រី3នាក់នេះគឺជាតំណាងខេត្ត3នោះដែលត្រឡប់មកស្រុកខ្មែរវិញនៅឆ្នាំ1977ខ្ញុំអឺធ្វើនេះដើម្បីបង្ហាញប្រវត្តិសាស្ត្រខ្មែរភាគដែលខ្មែរយើងធំជាងគេគឺអង្គរវត្តនេះជាប្រលឹងរបស់ខ្មែរបានជាខ្ញុំធ្វើក្បួនដង្ហែយាត្រាឲ្យខ្មែរនៅលើដីខ្មែរពិភពលោកមើលដឹងថាតំបន់ប្រវត្តិសាស្ត្រនេះជាសារៈសំខាន់ណាស់ដែលខ្ញុំបង្ហាញទៅតាមដងផ្លូវអរគុណបាទតើកូនខ្មែរចាប់អារម្មណ៍ចូលចិត្តចង់ដឹងចង់ឃើញកម្រិតណាដែរក្នុងពិធីដើរដង្ហែបង្ហាញសម្លៀកបំពាក់ជំនាន់បារាំងនិងការបង្ហាញតួល្ខោនបាសាក់ខ្លះៗនោះតើខ្ញុំក៏មានកម្រិតនៅក្នុងអង្គការខ្ញុំខ្ញុំចង់បង្ហាញឲ្យលើកតម្កើងអំពីល្ខោនបាសាក់ពីពួកខ្មែរឲ្យតែលើកល្ខោនបាសាក់គឺសប្បាយរីករាយដូច្នេះខ្ញុំគិតថាខ្មែរយើងយំពីយំឆ្នាំហើយមកហើយខ្ញុំក៏បានដាក់យកពីអ្នកនៅលើឡានត្រឹកនេះតែចាក់ព្រេងឲ្យក្មេងៗនឹងហូរកជ្រៀលគេថានាំសេចក្តីរីករាយមកមកសង្គមខ្មែរយើងរៀងគុំមនុស្សទីយើងឡើងវិញណាស់ដូច្នេះកូនខ្មែរចំនួនក្រោយក៏សប្បាយរីករាយជាមួយនឹងចាស់ទុំដែលហែហោមជាមួយគ្នានឹងដែរក្នុងឱកាសនោះក្រៅពីសិល្បៈមរតកវប្បធម៌រស់រវើករបស់ខ្មែរយើងមានមរតកបេតិកភណ្ឌជាប្រាសាទបុរាណនិងថ្កល់ឥតកម្រើកដែលជាសាសខ្មែរគ្រប់ចំនួនមកអួតបង្ហាញសកលលោកថាជាស្នាដៃបុព្វបុរសខ្មែរមានពេលមួយដូចអាចារ្យនាមទូលថាប្រាសាទអង្គរវត្តជារបស់ខ្មែរប៉ុន្តែបរទេសគ្រប់គ្រងហើយបារាំងទេដែលយកមកប្រគល់ឲ្យខ្មែរវិញនៅឆ្នាំ1907នោះតើអ្នកអម្ចាស់រៀបតុបតែងសម្លៀកបំពាក់ពីសម័យបារាំងក្នុងឆ្នាំ2024ហ្នឹងដើម្បីចង់ប្រាប់កូនខ្មែរអំពីសម្លៀកបំពាក់ខ្មែរសម័យបុរាណឬចង់ប្រាប់កូនខ្មែរថាកុំតែបានបារាំងជួយតាមកិច្ចចរចាជាមួយព្រះមហាក្សត្រខ្មែរនៅឆ្នាំនោះកុំអីយើងគ្មានប្រាសាទអង្គរវត្តជារបស់យើងរហូតដល់សប្ដាហ៍ថ្ងៃហ្នឹងថាតែខ្ញុំចង់បង្ហាញទាំងអស់ពីព្រោះតើយើងមានផ្ទះតាំងដល់ខ្ញុំចេះតែធ្វើគេថាខ្ញុំចេះតែថាដូច្នេះខ្ញុំយកផ្ោះតាំងខ្ញុំបង្កើតបរិយាកាសមួយដូចជាឆ្នាំនឹងឆ្នាំដែលយើងទៅយកក៏វត្តឆ្នាំដែលយើងបានខាត់3នឹងមកពង្រីកទឹកដីនឹងឡើងវិញនេះគឺខ្ញុំត្រូវតែធ្វើទាំងអស់តាំងពីដល់កខនឹងទាំងអស់ដើម្បីឲ្យយើងមានស្អីដែលរូបភាពជាផ្ោះតាំងច្បាស់លាស់បើយើងគ្មានរូបភាពទេយើងគ្មានអីគ្មានសិទ្ធអីនឹងបង្ហាញខ្លួនឲ្យគេជឿទេចា៎អរគុណដូច្នេះបង្ហាញចង់ឲ្យដឹងឲ្យយល់ទាំងសងខាងដូច្នេះបើនិយាយឲ្យត្រឹមត្រូវតាមទំព័រប្រវត្តិសាស្ត្រទៅគឺព្រះមហាក្សត្រខ្មែរព្រះអង្គស៊ីសុវត្ថិដែលបានទៅប្រឹងចរចាខ្លាំងក្លាជាងគេជាមួយនឹងបារាំងរុញធាក់ផងរុញផងតែចាំចាប់ប្រើពាក្យសាមញ្ញសុំឲ្យបារាំងជួយធ្វើយ៉ាងម៉េចឲ្យសៀមនឹងប្រគល់ទឹកដីទាំងអស់នោះមកឲ្យខ្មែរវិញមិនចឹងម្ចាស់អង្គចាស់ចាហើយគេប្រគល់នោះអត់មានបង្ហូរឈាមណាស់ហើយបង្ហាញជាជ័យជំនះដែលខ្មែរបានយើងអត់មានច្បាស់វាថាសន្តិវិធីដោយសន្តិភាពណាស់ហើយតើព្រះមហាក្សត្រព្រះរាជាស៊ីសុវត្ថិដែលថាទៅទៀមទាបានអង្គរវត្តមកខ្មែរវិញហើយខេត្ត3បានមកខ្មែរវិញនោះតាមរយៈការដាក់គំនិតពីបារាំងទៅលើស្ដេចសៀមឬមួយក៏ដោយសារថាការយល់យោគដោយសារព្រះអង្គស៊ីសុវត្ថិលោកធ្លាប់គង់នៅក្នុងប្រទេសសៀមនឹងដែរទទួលការជួយទំនុកបំរុងឧបត្ថម្ភម្ល៉េះហើយក៏ដូចថាការយល់យោគយល់ចិត្តគ្នាទៅវិញទៅមកនឹងសៀមក៏គេសុខចិត្តឲ្យមកវិញឬក៏ដោយសារគំនាបឬការគៀបសង្កត់ពីបារាំងតែតាមខ្ញុំមើលឯកសារចុងក្រោយនេះគឺថាមានគំនាបពីបារាំងមានការដោះដូរជាមួយបារាំងដូច្នេះខ្ញុំមិនហ៊ានបញ្ជាក់ច្បាស់ទេណាប៉ុន្តែយ៉ាងហោចណាស់ក៏ទំនាក់ទំនងរវាងព្រះអង្គស៊ីសវត្ថជាមួយនឹងខាងស្ដេចសៀមហ្នឹងក៏ដូចជាហាក់បីដូចជាបងប្អូនដែរមិនជាអ្នកក្រៅ
សត្វសាកនោះទេពីព្រោះព្រះអង្គក៏ធ្លាប់គង់នៅនោះហើយដូចជាព្រះអង្គចេះភាសាថៃនឹងច្បាស់លាស់ទៅទៀតផងតាមឯកសារខ្លះដូច្នេះឃើញថាអ្វីដែលខំប្រឹងប្រែងទាំងសងខាងគឺថាផ្ដើមគំនិតដោយព្រះរាជាខ្មែរហ្នឹងក៏យើងបានសម្រេចបានប្រាសាទបុរាណរបស់ខ្មែរហ្នឹងមកយើងវិញក្នុងកម្មវិធីទាំងអស់ដែលអង្គម្ចាស់កំពុងតែរៀបចំធ្វើនេះតើមានអង្គការឬក៏ស្ថាប័នរដ្ឋណាមួយជួយឧបត្ថម្ភថវិកាសម្រាប់កម្មវិធីផ្សេងៗដល់សមាគមចន្ទឆាយាឬទេបាទគណៈសេះមិនទាន់ទេលោកពីព្រោះត្រូវតែយើងបង្ហាញស្បែកដៃយើងបង្ហាញថាយើងមានជីវិតជាអង្គការសង្គមស៊ីវិលនៅកាលីហ្វ័រញ៉ានោះបានអង្គការឯកទេសមានអង្គការខ្លះៗដែរទី3មកចូលរួមជាមួយយើងគេជួយយើងហើយនឹងធម្មពុទ្ធគឺមិត្តភក្តិដែលគេស្រឡាញ់បព្វធម៌ខ្មែរក៏គេបានជួយជំរាបលោកត្រង់ទៅពួកយើងខិតខំដោយសារខ្មែរយើងនៅក្នុងលំដាប់នេះដែលស្គាល់ខ្ញុំផ្ទៃដៃខ្ញុំដែលខ្ញុំធ្លាប់ធ្វើបង្ហាញលោកខ្ញុំបង្ហាញជាមួយសមាគមសិក្សាខ្មែរនៅលំដាប់នេះរហូតមកបានធ្វើជាប្រឡងបវរកញ្ញាបានធ្វើអីហ្នឹងដោយសារមិត្តចាស់អស់ហ្នឹងមករួមខ្ញុំវិញពួកគេជឿថាផ្ទៃដៃខ្ញុំធ្វើទៅអាចបានជោគជ័យដើម្បីបង្ហាញខ្មែរយើងបច្ចុប្បន្ននៅខ្មែរតូនខ្មែរក្រៅហ្នឹងឲ្យងាកមើល complex វប្បធម៌ខ្មែរយើងហ្នឹងឲ្យសบายរួចរាយខ្ចេះពួកខ្ញុំបានលុយនេះថាស្រាក់លុយប្រមូលលុយចូលគ្នាហ្នឹងបានធ្វើហ្នឹងមកហើយខ្ញុំដូចយើងថាបានជួយច្រើនណាស់សម្រាប់សម្រួលចាខ្ញុំសម្រួលឲ្យពួកយើងចាញ់ជាក្បួនយាត្រាហ្នឹងម្ដងណាសែទុំគុំចង់ងាកមកចំណុចមួយដែលអ្នកអមចាស់មានទូលថាតេតិននឹងរឿងកម្មវិធីសិក្សាអប់រំភាសាខ្មែរនៅក្នុងគ្រឹះស្ថានសិក្សាសាធារណៈនៅក្នុងរដ្ឋកាលីហ្វ័រញ៉ាហ្នឹងមកទូលពេលនេះមិនទាន់មានទេហើយយើងខ្មែរសហគមន៍ខ្មែរចង់បានថាឲ្យវាមានដូចសាសគេដទៃទៀតជាស្ប៉ានីសជាជប៉ុនចិនណៃណាណៃកូរ៉េអីចឹងទៅតើខាងក្រុមអ្នកអមចាស់សមាគមក្តីឬក៏អ្នកគ្រប់គ្រងអាចស្នើទៅក្រុមប្រឹក្សាក្រុងឬក៏ស្រុកឬក៏រដ្ឋហ្នឹងឲ្យរៀបកម្មវិធីប្រឡងមួយទៅប្រឡងដើម្បីជ្រើសរើសមនុស្សណាដែលអាចមានសមត្ថភាពទៅរៀបចំកម្មវិធីនឹងឲ្យកូនខ្មែរបានរៀនតើអាចធ្វើបានទេអ្នកអមចាស់ប្រហែលជាធ្វើបានក៏ប៉ុន្តែឥឡូវនេះច្បាប់គេនឹងគឺថា school district គេនឹងតឹងរឹងណាពួកយើងមិនអាចអីទៅតែយើងប្រមូលគ្នាឲ្យគេធ្វើច្បាប់មួយហើយធ្វើជា proposal ជាច្បាប់ឲ្យខ្មែរយើងនឹងឲ្យសម្លេងបោះឆ្នោតឲ្យច្បាប់នឹងចឹងបានទៅតាម city ទៅតាម state ទៅតាមថ្នាក់ទៅលើទៀតអត់ថាខ្មែរយើងមកឆ្ងាយអស់សួរមកតែខ្មែរផងព្រោះនេះគឺជារឿងកម្មវិធីសិក្សាចំពោះកូនខ្មែរដែលទៅរៀននៅសាលាអមេរិកណាស់ហើយដូច្នេះបើតើបងប្អូនជនរួមជាតិខ្មែរទាំងប្រុសទាំងស្រីទាំងចាស់ទាំងក្មេងនៅក្នុងតំបន់ណោមម្ចាស់ហ្នឹងតើប្រមាណភាគរយទៅដែលមានគំនិតស្របគិតអំពីប្រយោជន៍រួមហ្នឹងហើយមូលមាត់គ្នាដូចថាមូលដៃអាវលាត់ជើងខោជួយប្រឹងប្រែងឲ្យវាចេញជារឿងហ្នឹងតើប្រមាណភាគរយទៅឬក៏មនុស្សចេះដូចថាបណ្ដោយតាមយថាកម្មអញ្ចឹងទៅមានក៏មានទៅគ្មានក៏គ្មានទៅចាស់ពីព្រោះដូចនេះហើយដោយសារគេបណ្ដោយតាមយថាកម្មគេបណ្ដោយឲ្យបរទេសយកកម្មវិធីហ្នឹងទៅធ្វើហើយគេបញ្ចេញមកគេចេញជាច្បាប់ហើយនឹងរួចណាណាស់ហើយខ្ញុំថាហ្នឹងចេញជាច្បាប់ឲ្យធ្វើកម្មវិធីហ្នឹងក៏ប៉ុន្តែគេមិនបានពិនិត្យថាជាខ្មែរទេធ្វើជាសាសន៍ដតីទេខ្ញុំមិនចង់និយាយថាខ្ញុំហ្នឹងជាណាស់ហើយរិទ្ធក៏ប៉ុន្តែខ្មែរយើងខ្ញុំដែរសួរខ្មែរយើងថាឥឡូវគេចេញច្បាប់នេះសម្បីតែច្បាប់ប្រឡាយពូជសាសន៍ខ្មែរហ្នឹងក៏មិនមែនខ្មែរធ្វើដែរណាស់ហើយចឹងគេទៅជាសាសន៍គេវិញធ្វើប្រឡាយពូជសាសន៍ណាខ្មែរយើងជាអ្នករងគ្រោះអត់បានធ្វើច្បាប់ហ្នឹងតែជាគេទេធ្វើ
ហើយនឹង school district ទៅជាសាខាគេទៅធ្វើហើយគេទៅជាដូចជាគេនោះគេឲ្យជាកាដូមកខ្មែរទៅវិញហើយខ្ញុំបានចូលក្នុងកម្មវិធីហ្នឹងគេដល់គេចាប់ហើយបានគេហៅខ្ញុំទៅចូលខ្ញុំក៏ចែកចែកអីហ្នឹងក៏គេមិនសូវសប្បាយចិត្តឲ្យខ្ញុំនៅក្នុងហ្នឹងដែរដូច្នេះហើយបានជាខ្ញុំអរគុណណាខ្ញុំបានដល់លីដែលបានឲ្យខ្ញុំបញ្ចេញសម្លេងនិងហៅបុគ្គលខ្មែរទាំងអស់ឲ្យរួមគ្នាមិនមែនតែតាមកាលីហ្វ័រនីយ៍ទេខ្មែរអាសហរដ្ឋអាមេរិកត្រូវគ្រប់គ្រងកម្មវិធីសិក្សាកូនខ្មែរនៅសាលាអាមេរិកឲ្យតែរដ្ឋណាដែលគេមានថវិកាសម្រាប់ជួយឧបត្ថម្ភឲ្យជនជាតិសាសមួយមួយនឹងមានសម្លេងមានវត្តមានវប្បធម៌មានអក្សរសាស្ត្រនៅក្នុងកម្មវិធីសាលាយើងចង់បានមួយនឹងគេដែរហើយចង់ឲ្យខ្មែរខ្លួនឯងនឹងជាអ្នកប្រឹងធ្វើកុំឲ្យចាំទូលគុណគេតាំងពីក្នុងស្រុករហូតដល់ក្រៅស្រុកដឹងគុណគេរហូតនឹងមិនកើតទេវាទៅជាយើងនឹងមិនមែនមនុស្សទេវាទៅជារ៉ូបូតឬក៏ទៅជាស្អីទៅវិញហើយកញ្ញាក៏មិនជាខុសគ្នាប្រហែលដែរ1គីឡូ4ខាំកន្លះដូចគ្នាគួរក្បាលវាមិនគួរដល់មិនតន់គេអញ្ចឹងសោះគួរខ្មាស់ខ្លួនឯងដែរអានេះតាមទូលគុំមានអារម្មណ៍នេះចំពោះរឿងស្មារតីហើយនឹងមនសិការជាតិហ្នឹងគឺថាយើងធ្វើអីបានយើងធ្វើនឹងបើថាយើងមិនធ្វើទៀតវាចប់ត្រឹមហ្នឹងហើយដេកចាំដល់ឲ្យគេធ្វើឲ្យពិបាកត្រង់ហ្នឹងណោមចាស់ចាឥឡូវណាស់ហ៎ឥឡូវរឿងហ្នឹងថាត្រឹមនឹងដូចនេះសង្ឃឹមទូលគុំក៏រួមចំណែកសង្ឃឹមនៅក្នុងកម្មវិធីហ្នឹងថាខ្មែរនឹងនាំគ្នាភ្ញាក់ខ្លួនម្ដាយម្ជើងម្នាក់តិចក្តីច្រើនក្តីគុំនៅដូចថាអង្គុយតាមមើលទូលេង Facebook សំណួរចុងក្រោយរបស់ទូលគមថាតើខ្មែរដែលស្នេហាមរតកបេតិកភណ្ឌវប្បធម៌ខ្មែរអសរសាស្ត្រក្តីជាអសរសាស្ត្រក្តីជាសិល្បៈក្តីចង់ជួយរួមចំណែកថែរក្សាអ្វីដែលជារបស់ខ្មែរនៅក្នុងវងដូចដើមនោះមិនខ្លាំងខ្លាយនោះអាចជួយអង្គការសមាគមច័ន្ទឆាយារបៀបណាដែរអានេះជាសំណួរល្អនឹងជាលោកពួកខ្ញុំមានគណិតបង្កើតច័ន្ទឆាយានោះគឺដើម្បីធំជាងគេរឿងអសរសាស្ត្រខ្មែរដែលនៅប្រទេសគេអាយុអាយអូខេដកច្បាប់ចឹងមិនឲ្យពួកយើងនេះដែលថាគេថាយើងចាស់ហើយយើងធ្វើមិនកើតគេមិនឲ្យយើងចូលរួមហើយអត់នៅក្នុង school district អាមេរិកអត់មានខ្មែរធ្វើជា board director ជាមួយគេទៀតមកហើយខ្មែរយើងឥឡូវតារវល់តារកស៊ីនឹងរៀនទៅខាងផ្នែកផ្សេងផ្សេងអត់មាននៅក្នុងតែខាងផ្នែកអប់រំខ្មែរយើងអត់មានចូលក្នុងទេដូច្នេះខ្ញុំសូមអរគុណលោកអើខ្មែរយើងសំបីតែឲ្យគេដកច្បាប់ចេញថាខ្មែរយើងចាស់ហើយយើងគ្មានសញ្ញាបត្រយើងមិនអាចធ្វើកម្មវិធីនឹងបានដូច្នេះខ្ញុំសំឡងពងឲ្យខ្មែរយើងឈរហើយខ្មែរយើងបោះឆ្នោតសំឡេងដកច្បាប់នឹងចេញដើម្បីឲ្យខ្មែរយើងមានអក្សេសមានសិទ្ធិនៅដូចមានប្រសាចឹងនៅក្នុងនេះហើយខ្ញុំសូមឲ្យចូលរួមចង់ឆាយាយើងអាចជួយគ្នាជាមួយគ្នាបងជាបងគ្នានេះជាកិច្ចការរួមនៃខ្មែរនៃខ្មែរអាមេរិកនេះខ្ញុំនិយាយខ្មែរអាមេរិកដែលនៃសហរដ្ឋអាមេរិកសូមឲ្យបានចឹងតែកម្មវិធីនេះទៅវប្បធម៌យើងនិងបេតិកភណ្ឌយើងអាចរស់នៅប្រទេសទី2នោះបានណាស់ហើយគឺព្រោះរដ្ឋសហរដ្ឋអាមេរិកគេមានថវិកាសម្រាប់នេះគេមានហើយតែអត់មានពីណាធ្វើតែទៀមទាចាសូមអរគុណណាស់ហើយតើតើនឹងចំណុចមួយដែលអ្នកអង្គចាស់មានទូលថាចាស់ហើយគេមិនអោយធ្វើតើច្បាប់អញ្ចឹងសរសេរមកអញ្ចឹងហេតុអីបានជាខ្មែរយើងទទួលកើតគេរឿងភាសារឿងអក្សរសាស្ត្រហ្នឹងវាអាស្រ័យលើសមត្ថភាពតើអាស្រ័យលើចំណេះដឹងសមត្ថភាពណាស់ហើយឥឡូវយើងថាកូនខ្មែរសពថ្ងៃសិទ្ធិ PhD PhD ច្រើនណាស់សិទ្ធិដុកទ័របណ្ឌិតនឹងបណ្ឌិតស្អីខ្លះគឺថាជួនកាលបណ្ឌិតខ្លះហ្នឹងសុំអភ័យទោសហ៎សរសេរអក្សរខ្មែរអត់ត្រូវផងដូច្នេះហើយតើយើងនិយាយពីសមត្ថភាពឬក៏និយាយរឿងអាយុគេនិយាយពី
អឺពួកយើងតើថាគេមិនឈ្នះគេមិនឲ្យយើងចូលរួមជាមួយគេមានក្មេងៗគ្នាមាន PhD ដែរប៉ុន្តែគ្នាអត់ចេះនិយាយខ្មែរទេក៏ប៉ុន្តែគ្នាអត់ចេះអក្សរខ្មែរនៅមកពីរឿងថា school វាអត់មានអក្សរខ្មែរចូលមានតែអក្សរខ្មែរមានតែអក្សរសាស្ត្រគេទេដូច្នេះហើយពួកយើងខំប្រឹងប្រែងប្រឆាំងនឹងច្បាប់ដែលមិនឲ្យខ្មែរយើងចាស់ហើយនឹងមានសមត្ថភាពចូលរួមចំណែកក្នុងកម្មវិធីសិក្សាកូនខ្មែរអាមេរិកនៅសហរដ្ឋអាមេរិកតែអមចាបើច្បាប់នឹងទៅសេមកថាអញ្ចឹងវាមិនទំនងសោះវាជារឿងគេហៅ age discrimination គឺថារឿងដោយអាយុហ្នឹងហើយអានេះខុសច្បាប់អាស្រុកនេះមិនក៏ទៅធ្វើអញ្ចឹងកើតយើងអាចដឹងបានតើដូច្នេះហើយត្រូវតែយើងច្រើនណាស់យើងទាំងអស់គ្នារៀងចូលរួមនៅក្នុងអង្គពីពួកខ្ញុំជាអង្គការក្រៅរដ្ឋាភិបាលជាអង្គការគេហៅ non profit organizationយើងមានសិទ្ធិនឹងធ្វើយើងមានសិទ្ធិនឹងបើកសាលាពីព្រោះខ្ញុំបានទៅចំណុំជាមួយគេហៅខេបមានជនជាតិម៉ុងគេតិចជាងយើងគេបានបង្កើតសាលាបង្រៀនភាសាម៉ុងបានទីនៅសាក្រាមិនតូខ្មែរយើងអត់មានទេហើយគេទទួលនៅរដ្ឋាភិបាលអាមេរិកធ្វើទៀតដូច្នេះនៅខ្ញុំមាន non profit យើងអាចបើកកម្មវិធីនឹងបានខ្មែររួមគ្នាសម្លេងច្រើនជាងអាចទៅរួចយើងអាចដោះច្បាប់នឹងបានណាស់ទេដូច្នេះយើងគិតសពគិតគ្រប់ទៅអន់ជាងជនជាតិម៉ុងទៅទៀតនៅពីប្រទេសលាវគ្នាយើងច្រើនតែមនុស្សចេះដឹងកកុកប៉ុន្តែធ្វើអ្វីមិនតាន់ទាំងម៉ុងផងដូច្នេះមិនដឹងជាទៅអួតយ៉ាងម៉េចជាមួយសាសដតីមានតែអួតគ្នាឯងដណ្ដើមមុខដណ្ដើមមាត់ដណ្ដើមគេឈ្មោះទាំងគ្នាឯងហ្នឹងមិនដែលទៅបានដណ្ដើមស្អីពីគេផងអ្នកអមចាស់ទូលសង្គមមានពេលវេលាត្រឹមប៉ុណ្ណឹងហើយសូមអរប្រគុណអមចាស់ហើយដែលបានចែករំលែកបទពិសោធន៍និងពន្យល់អំពីខ្លឹមសារខ្លះៗហើយនិងសកម្មភាពដែលអ្នកអមចាស់និងក្រុមសមាជិកសមាជិកាសមាគមខំប្រឹងប្រែងធ្វើទៅថ្ងៃមុខមានកម្មវិធីអ្វីផ្លែកទៀតទូលសង្គមនឹងសូមឲ្យអ្នកអមចាស់យាងឡើងមកកម្មវិធីយើងជាថ្មីម្ដងទៀតសូមអរប្រគុណអមចាស់ណាសេណាសេសូមបាយគុំលាលោកអ្នកនាងទស្សនិកជនជាទីមេត្រីយើងខ្ញុំសូមអរគុណលោកអ្នកនាងដែលបានខិតខំចំណាយពេលវេលាតាមដានស្ដាប់នឹងទស្សនាកម្មវិធី